យើងចង់សបញ្ជាក់ថាអាចផ្ញើធួយួនតាំងពីដើមរហូតថ្ងៃនេះគេមិនគោរពច្បាប់ស្អីទាំងអស់ជាពីគេគឺសង្កេតបកការរបស់អង្គការសិទ្ធិប្រមាណស្ដីអំពីសិទ្ធិមនុស្សក្តីសិទ្ធិជនជាតិដើមក្តីកតកាសញ្ញាដែលយួនចោះហត្ថលេខាហ្នឹងតាប្រមាណហ្នឹងយួនមិនដែលទៅធ្វើទេគាត់យួនក្រាន់តែជាបំផ្លើសអន្តរជាតិតែប៉ុណ្ណឹងតោចោះហត្ថលេខាទី6ចោះហត្ថលេខាអញ្ចឹងទៅបានចង់បញ្ជាក់អន្តរជាតិថាខ្ញុំប្រទេសខ្ញុំបានចោះហត្ថលេខាខ្ញុំគោរពយួនហ្នឹងឃើញទេដើម្បីអាហ្នឹងដើម្បីអូសទេមិនអូសទេនឹងមើលផលប្រយោជន៍ការបដាក់ទុនគាត់ហោស៊ីណាឃើញទី1 4 5បាទទាំងអស់ហ្នឹងតែអស់ហ្នឹងរួមទាំងបញ្ចូលទាំងសេចក្តីប្រកាសហ្នឹងសេចក្តីប្រកាសរបស់អង្គការសហជីវិតហ្នឹងធម្មតាកតិកាសញ្ញាក្តីសេចក្តីប្រកាសជាទូទៅរបស់អង្គការសហជីវិតស្ដីអំពីសិទ្ធិមនុស្សក្តីអាហ្នឹងវាឆ្លងកាត់នៅកាហៅថា security council ទាំងអស់បោះឆ្នោតបោះឆ្នោតហើយវាបោះឆ្នោតប្រទេសដែលជាសមាជិកភាពហ្នឹងចូលទៅបោះឆ្នោតចូលទៅបោះឆ្នោតហើយបានគេតោជាអនុម័តវិជិញការ resolution ហ្នឹងគឺទៅវិជិញសេចក្តីសម្រេចហ្នឹងគឺតោជិញទៅផ្លូវការអាហ្នឹងគេហៅច្បាប់អន្តរជាតិច្បាប់ហ្នឹងវាមានវិសាលភាពនៅគ្រប់ទីកន្លែងហ្មងតែមួយទៀតវាកាលណាដែលអនុម័តហើយប្រទេសទាំងអស់ទៅធ្វើសច្ចាបានអាហ្នឹងវាស៊ីសងទៅលើកតិកាសញ្ញាបើសិនជាយើងនិយាយពីសេចក្តីប្រកាសវិញដូចជាគេហៅថា Universal Declaration on Human Rights ហ្នឹងសេចក្តីប្រកាសជាទូទៅស្តីអំពីសិទ្ធិមនុស្សហ្នឹងអាហ្នឹងវាមានអាហ្នឹងអត់មានចប់ការតបទេប៉ុន្តែវាជាគោលការណ៍សកលជាគោលការណ៍សកលដែរគុណពូមិនបានថាយើងហៅថាជាគោលការណ៍សកលពេលពួកអីសេចក្តីប្រកាសរបស់ UN ហ្នឹងឆ្នាំ1948អាកន្លែងគោលការណ៍សិទ្ធិមនុស្សហ្នឹងអន្តរជាតិដូច្នេះគោលការណ៍ហ្នឹងវាខ្ល้ายទៅជាគោលការណ៍អន្តរជាតិគោលការណ៍អន្តរជាតិហ្នឹងវាអត់ចោពាក់ព័ន្ធនឹងការតាមកិច្ចទេបើយើងនិយាយពីអនុសញ្ញាកតកាសញ្ញាហ្នឹងបានមិនចោការតាមកិច្ចលីកបាញ់ទាំងបញ្ចប់ការតាមកិច្ចឬក៏ណាដូច្នេះចោតើកតកាសញ្ញាមួយណាខ្លះដែលគេហៅថាដែលចោពាក់ព័ន្ធទៅនឹងគោលការណ៍ទី1ហ្នឹងកតកាសញ្ញាទី1គឺស្ដីអំពីគេហៅថាសិទ្ធិកុមារឃើញមេត្រាទី27គេមាននិយាយហ្នឹងអាតើធ្វើសច្ចាបានអាហ្នឹងយូនីធ្វើសច្ចាបានហើយតាណាគេធ្វើសច្ចាបានហើយតាជាមួយអង្គការជាតិគេហៅតាហើយកតកាសញ្ញាមួយទៀតស្ដីអំពីគេហៅថាកតកាសញ្ញាអន្តរជាតិស្ដីអំពីគេហៅថាសិទ្ធិសេដ្ឋកិច្ចសង្គមកិច្ចនិងវប្បធម៌ហ្នឹងក៏រដ្ឋាភិបាលហាណូយនឹងក៏ជាហត្ថលេខាមិនដែរឃើញទេចំពោះកតកាសញ្ញានោះហើយកតកាសញ្ញាមួយទៀតគឺស្ដីអំពីសិទ្ធិដែលបុគ្គលដែលមានពិការភាពពិការភាពហើយនឹងសិទ្ធិគេហៅថាលុបបំបត្តិនៅការរើសអើងប្រកាន់ស្ត្រីភេទឃើញទេហើយនឹងសិទ្ធិកុមារកតកាសញ្ញាអស់ទាំងហ្នឹងយួនសិទ្ធិចោះហត្ថលេខាយួនសិទ្ធិចោះហត្ថលេខានៅកតកាសញ្ញាទាំងនោះកតកាសញ្ញាកាលណាបើសិនចោះហត្ថលេខាហើយវាជាប់ពាក់ព័ន្ធគេហៅថា legal binding ជាប់នៅការតបកម្មតទៅធ្វើអូខេតទៅធ្វើហើយបើសិនជាសេចក្តីប្រកាសវិញសេចក្តីប្រកាសគេហៅថា universal declaration on the human rights ណាអានឹងសេចក្តីប្រកាសជាទូទៅស្តីពីសិទ្ធិមនុស្សនឹងវាជាសកលវាជាគោលការណ៍សិទ្ធិមនុស្សដូចគុណឧទាហរណ៍ខ្ញុំឧទាហរណ៍ថាប្រទេសណាក៏ដោយទៅរស់ស៊ីនៅស្រុកណាក៏ដោយគេតោះគេមើលសិនតើតើស្រុកហ្នឹងគេមានរំលោភសិទ្ធិមនុស្សខ្លាំងពេកអត់ហ្នឹងហើយហើយបើពេលណាគេនិយាយពីរំលោភសិទ្ធិមនុស្សហ្នឹងគេចង់និយាយអំពីគោលការណ៍សិទ្ធិមនុស្សហ្នឹងឯងព្រោះអាគោលការណ៍សិទ្ធិមនុស្សជាគោលការណ៍សកលឃើញទេវាអត់មានចោបការបតិចប៉ុន្តែមនុស្សហ្នឹងគេថាវាអត់ប្រទេសនោះអត់ចោបការតបកិច្ចមែនប៉ុន្តែវាភ្ជាប់តោតែគោរពតោតែគោរពនៅគោលការណ៍ហ្នឹងគោរពគឺមិនរំលោភមិនរំលោភម៉េចខ្ញុំអធិស្ឋានថាឥឡូវមនុស្សខ្មែរក្រុមយើងដែលរស់នៅទឹកដីកម្ពុជាក្រុមយើងយើងគូបើថានៅសេចក្តីប្រកាសជាទូទៅជាសកលស្ដីអំពីសិទ្ធិទីមនុស្សហ្នឹងនៅឆ្នាំ1948ហ្នឹង
អានឹងវាជោគជាគោលការណ៍សកលហើយគោលការណ៍សកលនឹងក្នុងមេត្រាខ្លះនេះគេបាននិយាយថាយើងមានសិទ្ធិបញ្ចេញនៅយោបល់របស់យើងយើងមានសិទ្ធិចូលធ្វើជាសមាគមយើងមានសិទ្ធិរហូតទៅដល់កហៅថាចែកចាយនៅកហៅថាកសែតព័ត៌មានគបផ្សព្វបែបយ៉ាងរឹងនេះអាសិទ្ធិប្រមូលផ្ដុំសិទ្ធិដូចថាប្រមូលផ្ដុំជួបជុំគ្នាសិទ្ធិគឺថាសិទ្ធិនោះវាមានចែកនៅក្នុងទាំងអស់ហើយសួរថាតើអានឹងយួនហ្នឹងតោតែចប់តាក់កាច់ទេការតាក់កាច់មិនចប់ប៉ុន្តែយួនតើតែគ្រប់តែកាច់តើគ្រប់តោតែគ្រប់ការតាក់កាច់របស់យួនហ្នឹងតើមានភារកិច្ចតោតែគ្រប់នៅសេចក្តីប្រកាសហ្នឹងឃើញទេដូចជាស្បាប់ជនជាតិដើមជាដើមស្បាប់ជនជាតិដើមគឺជាគោលការណ៍អន្តរជាតិពេលពោះអីមហាសន្និបាតគេប្រជុំក្នុងនោះមានយួនរដ្ឋាភិបាលយួនជាដើមចោះហត្ថលេខាកែក្នុងមេនយើងមានមើល100ប្រមាណ40ប្រមាណប្រទេសនេះគឺថាមានយួនចោះហត្ថលេខាយល់ព្រមយល់ព្រមហើយអ្នកដែលមិនយល់ព្រមបើច្បាប់នោះបើសិនជាអ្នកយល់ព្រមច្រើនអ្នកអត់អ្នកអនុប្រវេតតិចហើយអ្នកមិនយល់ព្រមនោះវាតិចណងវាខ្លាយទៅជាអនុវត្តហើយវាមានប្រសិទ្ធភាពហើយវាខ្លាយទៅជាច្បាប់អន្តរជាតិវាខ្លាយទៅជាគោលការណ៍របស់អន្តរជាតិអាសត្វជាដើមហ្នឹងវាជាខ្លាចជាគោលការណ៍អន្តរជាតិគឺយើងមិនអាចប្រកែកបានប៉ាន់ទៅសួរថាតើចប់ការតម្រេចទេប្រទេសហ្នឹងប្រទេសលើភពលោកអត់តន់ចប់ការតែកន្លែងប៉ាន់តែប្រទេសទាំងអស់ហ្នឹងតោតគ្រប់មានតួនាទីរបស់ខ្លួនតោតគ្រប់នៅសត្វហ្នឹងពោះសត្វហ្នឹងវាជាសត្វសកលសត្វហ្នឹងគឺតមហាសន្និបាតរបស់អង្គការជាតិហើយរហូតដល់ប្រទេសលើភពលោកហ្នឹងបានបោះឆ្នោតធ្វើការអនុម័តសម្រាប់ហើយគឺជីងជាដុកមិនតន្តោសុវលជីងជាឯកសារជាផ្លុចប៉ាត់តន្តោសុវលដូច្នេះចង់មិនចង់ខ្ញុំអំពើវនាវចង់មិនថាបងប្អូនយើងនៅកម្ពុជាក្រុមយើងអាសិទ្ធិជាដើមនេះក្តីសិទ្ធិមនុស្សក្តីកូកាសិទ្ធិមនុស្សក្តីឬការតាប់កាច់ដតីទៀតដែលពាក់ព័ន្ធជាមួយនឹងកតកាសញ្ញាដែលអាជ្ញាធរយួនបានចោះតលខាហ្នឹងគឺបងប្អូនតោតអនុវត្តយកសិទ្ធិហ្នឹងតោឥឡូវសិទ្ធិមួយហ្នឹងកន្លងខ្ញុំចង់បង្ហាញសិទ្ធិមួយសិទ្ធិថាឥឡូវហ្នឹងបងប្អូនចេះតើចេះជួបជុំគ្នាចេះពីខេត្តមួយទៅខេត្តមួយតាក់ទួងគ្នាឃើញទេតាក់ទួងគ្នាផ្ដល់ព័ត៌មានឲ្យគ្នាចេះមួយចុះពីអានឹងជាសិទ្ធិជួបជុំណាសិទ្ធិធ្វើសមាគមសិទ្ធិជួបជុំហើយសិទ្ធិពេញជីងមកទេថាតើឥឡូវយើងមានសិទ្ធិធ្វើអីខ្លះឥឡូវខ្ញុំមកទេហោថាប្រហែលថ្ងៃមុនរាហូ TV គេបានលើកឡើងគេបានលើកឡើងស្ដីអំពីកហៅថាមានថ្មណាម្នាក់នោះកងសន្តិសុខកងសន្តិសុខយួននោះមិនវាយគ្នាមិនវាយគ្នាមិនដឹងរឿងស្អីដល់ប៉ណ្ណារឿងវាប៉ះប៉ះរឿងសັດកម្មកោតែគុនសັດកម្មកោហើយសັດកម្មកោនឹងវាប៉ះប៉ះរឿងអាសັດជាដើមទៀតឃើញទេអាសັດកម្មកោគេចែកក្នុងអាយឡូនឹងក្នុងអាយឡូនឹងវាប៉ះប៉ះមួយហើយហើយប៉ះប៉ះអាសັດជាដើមទៀតប៉ះប៉ះសັດជាដើមហ្មងហើយនឹងចប់អាកតកាសញ្ញាមួយទីស្ដីអំពីកហៅថាលុបបំបត្តិនៅកហៅការរើសអើងពុជសាមិនកហៅរើសអើងពុជសាហងហើយបំបត្តិនៅការធ្វើទុកបុកម្នេញទរុណកម្មលើសរីរាង្គកាយរបស់បុគ្គលនីមួយៗឃើញព្រោះកតកាតសញ្ញានោះគឺក៏មានចែងអានហ្នឹងដែរដូច្នេះកិច្ចការនោះដែលអាជ្ញាធរយួនជាពិសេសគឺអាហ្នឹងយើងចង់មិនចង់យកនិយាយព្រោះអីកងសន្តិសុខហ្នឹងសក់យើងវាគ្មានអីកែអោពីអាជ្ញាធរយួនគីណាពញ្ជាទេពីរបស់ហ្នឹងព្រោះនៅក្រុមគេទាំងអស់អង្គមនេះក៏អញ្ចឹងគុំមនេះគឺថាវា set up ក៏បង្កើតទាំងអស់បង្កើតជាក្រុមនេះក្រុមគ្នាវាទាំងអស់ហ្នឹងឯងដូច្នេះរឿងចង់ចង់ខ្មែរក្រមធម្មតាដែលរងគ្រោះនោះដោយសារតែការវាយដំច្រកថាដែលអញ្ញាធួយួនកងសន្តិសុខរបស់យួនបានធ្វើបាបហ្នឹងអាហ្នឹងវារំលោភនៅគោលការណ៍អន្តរជាតិរំលោភនៅសិទ្ធិមនុស្សហើយរំលោភនៅកតកាសញ្ញាដែលយួនចោះតាលាការទៅដឹងគុនហើយគោលការណ៍ជាពិសេសគោលការណ៍ច្បាប់សិទ្ធិជនជាដើមឃើញទេអានឹងចង់មិនចង់ជួនតោតគ្រប់សិតមួយហ្នឹងអត់មានការតមិនធ្វើប៉ុន្តែតោតគ្រប់គ្រប់របស់សិតសិតហ្នឹងពោះសិតហ្នឹងវាជាសិតអន្តរជាតិសិតគេទទួលស្គាល់លើភពលោកគឺអត់មានអាណាខ្លាំងម្ល៉េះបានដូច្នេះកិច្ចការអស់ហ្នឹងសិតអស់ហ្នឹងដោយសារតែម៉េចបានគេរំលោភទៀតគុនដោយសារតែយួនហ្នឹងបិទសិតមិនអោយខ្មែរក្រមបង្កើតនូវសហជីពសេរីយើងខ្មែរក្រមខ្ញុំសូមអំពាវនាវទៅដល់បងប្អូនកម្ពុជាក្រមក្តីតាំងកន្លែងណាក៏ដោយយើងត្រូវចេះបង្កើតនៅអាសហជីពសេរីណាអញ
បង្កើតជាក្រុមសហជីពបើសិនជាមានរឿងរ៉ាវភ្លាមបងប្អូនរេការទៅគេហង្សអាចារ្យធូយួនរេការទៅគេទៅយើងនេះហើយរេការមកក្រៅទៀតឲ្យមកឲ្យសាប៉ុនយើងក្រៅនេះបើសាប៉ុនយើងនៅក្រៅយើងយាពួកយើងដាច់ដាច់ជើងណាព្រោះបងប្អូនធ្វើបាបបងប្អូនអត់មានសំឡេងនៅខាងក្រៅសាប៉ុនយើងបង្កើតជាង20ឆ្នាំផ្លាយហើយគឺនាំនៅសក់ទុករបស់បងប្អូនសិទ្ធិរបស់បងប្អូនដែលអាចារ្យធូយួនគេរំលោភតង់ឡៃណាហ្នឹងគឺយើងណាបាននាំនៅសិទ្ធិដែលត្រូវបានអាញាធួយួនជន់ឃ្លីហ្នឹងនាំអាការធួទុកបុកម្នាក់របស់យួនមកលើប្រជាជនយើងហ្នឹងទៅឲ្យអន្តរជាតិដឹងថាណាអាញាធួយួនហ្នឹងគេធ្វើបាបខ្មែរអញ្ចឹងណាម្ចាស់ទឹកម្ចាស់ដីអញ្ចឹងគេមកគេមកអាណានិគមគេមកធ្វើបាបប្រជាជនយើងយ៉ាងហ្នឹងអញ្ចឹងដូចជាកម្មករថ្ងៃមុនដែលយើងឃើញតាមរូបភាពរហូ TV ហ្នឹងឃើញគេមានកាហៅថាsecurity កន្លែងកាត់ពួកក្រុមសន្តិសុខហ្នឹងឯងទៅវាយដំចំថាពេលពោះអីដឹកគុនឃើញរឿងនេះវាជារឿងសាហាវយងក្នុងអផុតយើងតាមមើលអតីតតាំងពីអតីតភាពរហូតមកដល់បច្ចុប្បន្នភាពអាជ្ញាធរយួនគេធ្វើបាបគេកាប់សម្លាប់យើងខ្ញុំមិនចង់និយាយរឿងលឹកបាត់សះប៉ុន្តែចង់មិនចង់គេយើងត្រូវនិយាយទីដែររឿងហ្នឹងពោះអាហ្នឹងវាជាស្លាកស្នាមខ្លះណាពីអតីតរហូតមកដល់បច្ចុប្បន្ននៅមួយបន្តទៀតឃើញនេះមិនតឈប់មិនតឈប់ពេលពួកអាស្លាក់ឆ្នាំ45ក៏ដល់ឆ្នាំ45ក៏ដល់រហូតមកដល់ឥឡូវហ្នឹងមុនបងប្អូននឹងស្រាប់ស្គីសម្លាប់យើងតឹងឡំដឹងណាបាញ់និយាយតែរឿងហ្នឹងមកពីខ្មែរក្រោមយើងពេលនោះអត់មានអំណាចជាងក្រៅហើយអត់មានអំណាចចេះសរសេរជានិគិបបតឬអត្តបតស្អីណាមួយឲ្យអន្តរជាតិគេដឹងព្រោះការអាហ្នឹងយើងចង់និយាយថានេះជាការខ្វះខាតរបស់ខ្មែរក្រមយើងការខ្វះខាតរបស់ខ្មែរយើងតោះគ្នាដែលมันបានជីងមកក្រៅហើយយើងអត់ដឹងរឿងគេសម្រាប់តាមចិត្តរហូតដល់សតវត្សទី21ហ្នឹងហើយរកគេនៅប្រើយកច្បាប់ព្រៃមកបាបច្បាប់បងប្អូនខ្មែរក្រមទៀតដែលគុណរឿងនេះគឺយ៉ាងម៉េចយើងចង់សរបញ្ជាក់ថាអាជ្ញាធរយួនគេមិនដែលគ្រប់ច្បាប់ទេណាច្បាប់នៅក្នុងសភុប៉ុន្តែដល់គេអនុវត្តគឺអនុវត្តគឺអាជ្ញាសឹករបស់គេគឺថាតាមអំណាចរបស់គេអំណាចគេថាណែឯងគឺខុសណែឯងទៅអំណាចហ្នឹងអាអំណាចគុំរីគុនអំណាចបច្ចាគឺថាអត់មានយួរច្បាប់ណាមកនេះអាជ្ញាធរយួនមិនដែលគ្រប់ច្បាប់ទេគុនមិនដែលគ្រប់ច្បាប់ឥឡូវណាមិនចង់និយាយទេ23ដុល្លារ91គុនដឹងហ៎សិទ្ធិសញ្ញាទៅកងប៉ារីគុនដឹងហ៎ហើយរឿងកោះត្រោតដែលគេដឹងតែប៉ុណ្ណឹងគេដឹងថាយួនមិនគ្រប់ច្បាប់ទៅហើយអានោះគេជាការតាក់បាច់ធំបំផុត23ដុល្លារ91ឬគេណា23ដុល្លារនឹង91នេះអានេះការតាក់បាច់អន្តរជាតិគេគាត់ណាអន្តរជាតិហើយសួរថាអានោះវាមានវិសាលភាពប៉ុណ្ណាវានៅតែមានវិសាលភាពនៅពេលណាប្រជាជនខ្មែរຕົកថាវានៅមានវិសាលភាពតបបាទតែបើសិនប្រជាជនខ្មែរមិនតបទេវាអត់នឹងប្រសិទ្ធភាពប្រសិទ្ធភាពនៅលើបងប្អូនតវ៉ាពីចំណងមួយតចំណងមួយឃើញទេហើយនៅតែគោរពកិច្ចព្រមព្រៀងអស់ទាំងនៅតែគោរពស្អីស្អីទាំងអស់ហ្នឹងដូចនេះអាកិច្ចការអស់ហ្នឹងវានៅមានប្រសិទ្ធភាពនៅមានស្របច្បាប់អន្តរជាតិគាត់ច្បាប់អន្តរជាតិគេមិនបានចែកថាណាវាកំណត់ពេលថាណាតចប់ឆ្នាំនេះឃើញទេកត្តាសញ្ញាមួយនេះវាបើធ្វើថ្ងៃនេះវាចប់ឆ្នាំនេះវាអត់មាននិយាយហ្នឹងគេនិយាយតាមតាពីចាក់ពីថ្ងៃអ្នកណាភគីណាដែលចោះអធិលការចោះសញ្ញាហ្នឹងភគីហ្នឹងតើគោរពនៅអានហ្នឹងវាចប់តើធម្មតាដូចគុណតើយើងសញ្ញាទៅវាចប់កាតាបកិច្ចដូចគុណការតាបកិច្ចនេះជាតាកកិច្ចដែលអន្តរជាតិគេដឹងលើទាំងគ្នាគេចូលរួមដឹងលើទាំងគ្នាអានេះគឺជារឿងសំខាន់ណាស់ដូចគុណហើយបើសិនជាមនុស្សយើងមានការតាបកិច្ចចប់ដែលយើងសង្ញេហើយហើយយើងទៅធ្វើរំលោភអាហ្នឹងសួរថាយើងមិនមិនមនុស្សអត់មានច្បាប់សុកអត់មានច្បាប់យើងគិតថាមានច្បាប់ហើយយើងទៅផាត់ចោលរំលោភទៅចោលហើយយើងមិនអនុវត្តតាមអាហ្នឹងយើងចង់សពបញ្ជាក់ថាអាជ្ញាធរយួនតាំងពីដើមរហូតថ្ងៃនេះគេមិនគោរពច្បាប់ស្អីទាំងអស់ជាពីគេគឺសង្កេតប្រកាសរបស់អង្គការសិទ្ធិប្រមាណស្ដីអំពីសិទ្ធិមនុស្សក្តីសិទ្ធិជនជាតិដើមក្តីកត្តកាសញ្ញាដែលយួនចោះហត្ថលេខាហ្នឹងតែប្រមាណហ្នឹងយួនមិនដែលទៅធ្វើទេគាត់យួនគ្រាន់តែជាបំភ្លឺអន្តរជាតិតែប៉ុណ្ណឹងត
ៅចោះហត្ថលេខាទី6ចោះហត្ថលេខាអញ្ចឹងទៅបានចង់បញ្ជាក់អន្តរជាតិថាខ្ញុំប្រទេសខ្ញុំបានចោះហត្ថលេខាខ្ញុំគោរពយូរអាហ្នឹងឃើញទេបើដើម្បីអាហ្នឹងដើម្បីអូសទេមិនអូសទេនឹងមើលផលប្រយោជន៍ការបដាក់ទុនហ្នឹងហូស៊ីណាឃើញទេហូស៊ីណាប៉ុន្តែនៅក្នុងសង្គមយើងនោះស្អុយកុកបើនិយាយរឿងច្បាប់បើស្អុយកុកហ្នឹងវាអត់មានអាណាទាំងអស់អត់មានអាណាគ្រប់អាណាទាំងអស់ឃើញទេដូច្នេះខ្មែរក្រមយើងត្រូវបានគេទុកឲ្យដាក់ចោលនៅក្រោយបើយើងនិយាយយោងទៅតាមអាគោលការណ៍ទាំង17ចំណុចហ្នឹងចំណុចទី1ហ្នឹងខ្មែរក្រមហ្នឹងគេដាក់នៅក្រោយហើយយួនហ្នឹងត្រូវបានដាក់ខ្មែរក្រមហ្នឹងនៅក្រោយដល់ក្រោយគេងអស់យួនគេមានដល់ត្រៃអស់ហើយនៅតែខ្មែរក្រមយើងទេនៅក្រៃក្រជាអ្នកក្រៃក្រចោលចឹងគេទាំងអស់នៅក្នុងចំណោមជាង100,000 10លានអ្នកហ្នឹងខ្ញុំជឿថាជាង10លានអ្នកហ្នឹងអ្នកមានរបស់ខ្មែរក្រមខ្ញុំអោយថាកន្លះលានដឹងមានអត់ណាទៅគុនក្នុងចំណោម10លានអ្នកជាងហ្នឹងអោយតែកន្លះលានដឹងមានអត់ទេនេះកណានប៉ាន់ប្រហែលអត់ទេណាព្រោះយើងមិនបានទៅយើងមិនបានទៅសាវជាវកណានយើងទៅសាវជាវយកទិន្នន័យយកលេខពិតប្រកបយកនៅស្រុកទេសរបស់យើងយកមកអាហ្នឹងបានយើងនិយាយបានដូច្នេះយើងអាហ្នឹងយើងនៅការប៉ាន់ប្រហែលប៉ាន់ស្មានប៉ាន់តែការប៉ាន់ស្មានរបស់យើងហ្នឹងបើយើងនិយាយពីយកទៅគឺយើងគិតថាខ្មែរក្រមយើងមិនកាន់ខ្ញុំស្មានមិនដល់ប្រហែលកន្លះលានអ្នកមានក្នុងចំណោម10លានអ្នកទាំងហ្នឹងជុំហ្នឹងហ្នឹងហ្នឹងមកជុំទៀតតើហ្នឹងខ្ញុំសូមបញ្ចប់អារឿងកាកិច្ចការហ្នឹងឲ្យអរគុណអរគុណណាតាំងហើយបងរិនឥឡូវខ្មែរអ្ហ៎